Ba cho mình xu phục mày bóng phục này bà ngày này nhưng miền là bỏ lấy muối và mẹ bóng ôn này phở phè và thùng PC bóng ôn nó chờ là phở phè chỉ muối run nè và run càng khối nhưng miền adapter bảy muối lôi mình tén và từ đấy nhung của bóng bị chân màu mà vì miền HDMI miền port mẹ đặt xài và phải phái và hay miền chớn mà mẹ connect về mẹ pin mục này pin mục mà đấy phầnผิด data ហើយខ្ញុំដាក់ជាមួយនឹង external ពីរគ្រាប់មួយ memory ទូច GoPro របស់ខ្ញុំហើយជើង USB ច្រើនទៀតនេះ external នេះមកតេអានេះ250ខ្ញុំជាមួយខ្ញុំសុំដកបំបែកអានេះវាល្អមែនតើសម្រាប់បងប្អូនใน perfect មកធុង PC បាទនេះខាងខូចរបស់វាមាន port HDMI មានអីមក set បាទនេះសម្រាប់ផិនភាគខាងមុខវាអានេះជើងបិទឲ្យជាប់តែខ្ញុំអត់ទាន់បិទទេបាទហើយវាមកជាមួយខ្សែនេះបានខ្សែ1ម៉ែត្រកន្លះអញ្ចឹងបងប្អូនដែលចង់ប្រើប្រាស់ពីតុខ្ពស់បាទដាក់ធុងខាងក្រោមឬខាងលើអីសម្រាប់បងប្អូនដែលប្រើប្រាស់ external ប្រើប្រាស់ memory អីច្រើនអានេះបាទជំរឿនល្អបាទមានមកមួយសិតហ្មងអញ្ចឹងអានេះវាម្យ៉ាងដែរយើងឈរចឹងមកប្រើប្រាស់បាន